បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបាទថ្ងៃនេះក៏ណែនាំបងប្អូនទាំងអស់គ្នាអំពីបង្ហាញអំពីរបៀបនៃការដាំបទៀលកន្ទុយក្រពើខ្លះខ្លះមុននឹងការដាំបទៀលកន្ទុយក្រពើដើម្បីឲ្យការដាំរបស់យើងមានភាពលូតលាស់ល្អតាមការបទពិសោធន៍របស់ខ្ញុំឃើញថាមានតែធ្វើដំបូលទេធ្វើដំបូលហ្នឹងគឺយើងធ្វើមិនឲ្យមានពន្លឺចូលខ្លះមានម្លប់ខ្លះពេលដែលយើងម្លប់ខ្លាំងពេកក៏ធ្វើឲ្យបទៀលកន្ទុយក្រពើរបស់យើងក៏វាមិនសូវល្អដែរគឺវាជែលរបស់វារៀងជ្រៀងជ្រៀងដើមវាអត់រឹងទេក៏ប៉ុន្តែនៅពេលដែលយើងឲ្យទទួលពន្លឺខ្លាំងពេកធ្វើឲ្យពណ៌និងសម្បុររបស់បទៀលកន្ទុយក្រពើរបស់យើងគឺអត់សូវស្រស់បំប្រងទេនេះបងប្អូននេះឃើញទេពេលដែលខ្ញុំដាក់ស្បៃពីលើអញ្ចឹងធ្វើឲ្យវាមានពណ៌សោភ័ណភាពល្អហើយការដាំនេះទៀតសោតនេះបងប្អូនឃើញទេគឺយើងមើលទៅគឺស្អាតហើយយើងការស្រោចទឹកស្រោចអីក៏យើងអាចពីរបីថ្ងៃយើងស្រោចម្ដងក៏បានដែរបងប្អូននៅពេលដែលយើងបានធ្វើដំបូលធ្វើអីវាទៅបាទនេះខ្ញុំជាទូទៅគឺមួយអាទិត្យមិនបានទៅស្រោចម្ដងបងប្អូននេះគ្រួសារខ្ញុំកំពុងតែរៀបចំបន្ថែមទៀតហើយអានេះដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការទស្សនានៅវីដេអូនេះជម្រាបលាបាយបាយ